ពេលមកដល់ខ្ញុំអាចប្រើទឹកអនាម័យស្ត្រីបានអត់ចម្លើយគឺអត់ទេដោយសារតែទឹកអនាម័យស្ត្រីហ្នឹងនៅពេលដែលយើងលាងសម្អាតទៅវាធ្វើឲ្យតំបន់ហ្នឹងស្ងួតងាយកើតពពួកបាក់តេរីហើយជាពិសេសមួយទៀតគឺវាធ្វើឲ្យងាប់នៅពពួក Flora Vagina គឺជាបាក់តេរីល្អដែលជួយការពារខ្លួនយើងកុំឲ្យកើតជាពពួកមេរោគឬពពួកផ្សិតផ្សេងផ្សេងអញ្ចឹងនៅក្នុងម្លងពេលមកដល់ហ្នឹងគឺគេហាមអត់ឲ្យយើងប្រើទឹកអនាម័យទេអញ្ចឹងដើម្បីលាងសម្អាតហើយក៏ដូចជាការ recommend ពី gynecologistគឺគេ recommend ឲ្យលាងជាមួយនឹងទឹកក្តៅឧណ្ហៗកំឡុងពេលមួយតប់មួយថ្ងៃពីរដងលាងនៅតំបន់ផ្នែកខាងក្រៅអត់លុកលាងខាងក្នុងទេពីរក្សាអនាម័យយើងអាចប្រើទឹកក្តៅឧណ្ហៗនឹងហើយគឺត្រូវផ្លាស់ប្ដូរស្លៃអនាម័យយ៉ាងហោចណាស់3ម៉ោងទៅ4ម៉ោងម្ដងកុំផ្អាប់ទុកយូរពេកបបអាហារអ្នកទាំងគ្នាអាចតមរបស់ផ្អាប់ឬក៏របស់កខិចដូចពីប្រហុកឬក៏របស់ផ្សេងផ្សេងដើម្បីជៀសវាងកុំឲ្យនៅដុះពពួកបាក់តេរីនឹងបន្ថែមទៀតក្នុងម្លងពេលមករដូវក្រៅពីថ្ងៃមករដូវនឹងអ្នកទាំងគ្នាអាចប្រើទឹកអនាម័យធម្មតាបានអត់អីទេហើយការសម្អាតដងខ្លួនដោយការប្រើសាប៊ូគឺប្រើធម្មតាអត់recommend ថាអត់ឲ្យដុសសាប៊ូនៅក្នុងម្លងពេលមករដូវទេដោយសារអត់មានការ research អីទាំងអស់អញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយហ្នឹងអាចចែករំលែកនៅបទពិសោធន៍តិចតួចដល់អ្នកទាំងគ្នាបានអរគុណបាយបាយ